តជួបភ្នាក់ងាររាយការណ៍នៅតាមខេត្តរបស់យើងគឺដំបងនឹងជួបនឹងលោកកាំងរីបាទអញ្ចឹងជម្រាបសួរលោកកាំងរីបាទជម្រាបសួរលោកប្រធានលោកសុខាបាទជម្រាបសួរបាទហើយព្រឹកនេះមានព័ត៌មានអ្វីដើម្បីជម្រាបជូនដល់ទ្រូទស្សនិកជនរបស់យើងបានជ្រាបដែរបាទ បាទអត្រាមានជំងឺសេចក្តីរាយការណ៍មួយបានស្រុកថ្មគោលទឹកចំនួនតែបន្តលេចខណៈការកាយចងាយអាងកំពីង1នៅហើយហ្នឹងឥឡូវហ្នឹងត្រូវបានបិទវិញហើយបាទបាទសូមអញ្ជើញបាទចាំមិនទៅបាទទឹកចំនួនទូទាំងខេត្តបាត់ដំបងមកដល់ថ្ងៃទី 6 ខែត្រប់សម្បត្តិនឹងបាត់បង់សិទ្ធិណាតំណាងកសិកម្មគ្រប់ប្រភេទនឹងហេដ្ឋារចនាសម្ព័ន្ធផ្លូវនឹងក្រៅក្រសួងជាច្រើនលោកម៉ែបាត់ហើយទៅប្រើកម្លាំងសមត្ថកិច្ចនឹងជួយជំរះប្រជាពលរដ្ឋនឹងជាង 500 នាក់ឯណោះបាត់មកជួយមានសុខភាពបាទហើយបន្ទាប់ពីការសម្រេចចិត្តរបស់អាជ្ញាធរខេត្តក្នុងការដាក់ទំនប់អាងទឹកកំពីង 1 ថ្ងៃទី 8 តុលាដើម្បីបញ្ជាក់នៅក្រុមហ៊ុនអន្តរជាតិក្នុងស្រុកបន្ទាត់ព
ថ្មគូរបស់ខ្ញុំអូតគីក្នុងឃុំអលងរុនរងគ្រោះធ្ងន់ធ្ងរជាងគេគឺបានសូកក្នុងល្បឿនទឹកលោកសុខៈបានដល់1.6គីឡូម៉ែត្រក្នុងរយៈពេលតែ1ថ្ងៃចិត្តបានយកដណ្ដប់ពេញសពថ្មគូរវិញនៃថាពីអាងកពីង1ក្នុងស្រុករបស់បណ្ណនោះមកសពថ្មគូរនឹងជាង8ជាង បាទហើយប្រភពពីគាត់ដែលរស់នៅក្នុងសុខស្មោគោដែលរងគ្រោះដោយទឹកជំនន់នេះមានយ៉ាងខ្លាំងពួកគាត់ភ័យច្រើនមិនបានដឹងពីការបដិសំណុកអាងកម្ពីមួយនេះទេបាទដឹងមុនការបដិសនេះគឺពួកគាត់នឹងប្រមូលសម្ភារៈនឹងអីវ៉ាន់ហ្នឹងគឺបាទបានថតហើយមកទីទួលសវត្ថិភាពតែការបដិសនេះអាជ្ញាធរមិនបានប្រកាសឲ្យដឹងមុនទេជឿធ្វើឲ្យមានស្លាប់មនុស្សនឹងខូចខាតទ្រព្យសម្បត្តិច្រើនមកដល់ថ្ងៃនេះបាទជាងមួយសប្តាហ៍ហើយបាទ ហើយបើតាមអាជ្ញាធរដែលទំនាយអាងកពីង1ហ្នឹងគឺពួកគាត់គួរតែសិក្សាប្រជាពលរដ្ឋហ្នឹងគាត់បានវិនិច្ឆ័យមិនតតែថាគួរតែសិក្សាពិភាក្សាស្ពាល់នឹងស្ថានភាពរបស់ប្រជាពលរដ្ឋម្ដងនោះបើការទំនាយជំនាញមិនបានតាមដានទេទឹកនឹងអាចធ្វើឲ្យប៉ះពាល់ដល់ពួកគាត់ធ្ងន់ធ្ងរបាទហើយតកតងនឹងការលើកឡើងរបស់ប្រជាពលរដ្ឋបែបនេះបាទលោកឡុងប្រគុណប្រធានមន្ត្រីធនធានទឹកឧត្តមនិយមខេត្តហ្នឹងបានតបថា ពជាវរដ្ឋគួរតែបើកវិសុនឹងទូទស្សន៍មើលនឹងស្ដាប់ផងបាទគោលការណ៍ទំនាយនេះមិនមែនធ្វើដោយស្ងាត់ស្ងាត់ទេគឺមានការផ្សព្វផ្សាយនិងមានការសម្រេចចិត្តបានត្រឹមត្រូវបាទដើម្បីមានផលប្រយោជន៍ស្បីបាទទី1ដើម្បីបញ្ជាក្រុមហ៊ុនតរាយទី2ការពារសំណុកនេះឲ្យត្រូវស្ដារឡើងវិញដោយក្រុមហ៊ុនកូរ៉េនិងទី3ដើម្បីសង្គ្រោះពជាវរដ្ឋនៅខាងលើឯណោះបាទជួយចាក់ផត់បាទ ហើយសូមបញ្ជាក់ថាបាទតាំងពីថ្ងៃទី8រហូតមកដល់ថ្ងៃទី16ដល់6នេះបាទបានប្រកទឹកទួយប៉ុណ្ណោះបាទតួបីជានការបិទសំណុកនេះឡើងវិញក៏ទឹកនៅតែលិចទៅលើទៀះជីវរដ្ឋនៅនឹងស្កលដដែលហើយនៅលើដងផ្លូវនៅមានទឹកហូរដដែលជាប្រចាំបាទដល់ថ្ងៃនេះបាទបាទសូមអរគុណលោកកាំងរីសូមជម្រាបលាបាទអរគុណលោកប្រធានក្នុងលោកសុខៈបាទបាទបាទទិរិសនឹងជួនទីទី3នេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់ប្រភេទសិនហើយពេលវេលាខោចៗដោ